ពេលបញ្ជូខ្ញុំបានសាយថ្មីម្ដងទៀតហើយបាទថ្ងៃនេះខ្ញុំបានក៏សូមលើកយកនៅបទដែលមានចំណងជើងថាទីហ៊ានដេកព្រៃបាទទីហ៊ានដេកព្រៃជាស្នាដៃនិពន្ធកូនខ្មែរសុទ្ធសាធិម្ដងហើយឆ្លៀតក្នុងឱកាសនេះខ្ញុំបានក៏សូមថ្លែងអំណរគុណដល់បងប្រុសចៅសុផានរិទ្ធដែលបងបាននិពន្ធជាមេលីថ្មីឬជាចង្វាក់ភ្លេងថ្មីនិងប្រគំតន្ត្រីជូនដល់ខ្ញុំបាទបាទហើយក៏សូមថ្លែងអំណរគុណដល់បងប្រុសបាទអែមសផលហៅលោកចាត់កំសត់ដែលបាននិពន្ធទំនុកច្រៀងជូនដល់ខ្ញុំបាទផងដែរបាទតាមរយៈបទនេះខ្ញុំបាទក៏សូមផ្ញើជូនទៅដល់កងប្រិយកងទ័ពដែលមានឆន្ទៈស្នេហាជាតិបាទដែលឈរជើងគ្រប់ច្រកល្ហកទាំងអស់មិនថានៅព្រំដែនយួនឬព្រំដែនសៀមឡើយបាទដូច្នេះសូមអស់លោកស្នេហ៍កញ្ញានៅក្នុងបណ្ដាញ Facebook សម្រាប់ជាមួយខ្ញុំបាទមានចំណងជើងថាទីហ៊ានដេកព្រៃបាទសូមទទួលដោយរីករាយបាទLook on my face, my heart.
លឹងអើយចាំភ្លើងនេះហើយជាមិត្តជួស្រីហើយបើទៅចង់ណាស្រស់ស្រីល្អI'm not your type.